ដែលថាខ្លួនទីពឹងខ្លួនណាដើម្បីឲ្យរួចចាកសេចក្តីទុក្ខទៅបានញាតិញោមទៅពឹងអ្នកដតីណាបានបើមានស្វាមីទៅពឹងស្វាមីដើម្បីឲ្យយើងរួចចាកទុក្ខបានទេពឹងកូនឲ្យរួចចាកទុក្ខបានទេពឹងបុគ្គលដតីណានីមួយជាញាតិរបស់យើងជាទីស្រឡាញ់យ៉ាងណាក៏ដោយក៏មិនបានដែរតែខ្លួនជាទីពឹងរបស់ខ្លួនក្នុងទីនេះគឺថានាថៈដែលលោកសម្ដែងថានាថៈនាថោនឹងគឺមានទីពឹងដ៏ពិតប្រាកដដែលជាកុសលធម៌នឹងពាក្យហ្នឹងបើគិតឲ្យជ្រៅថាខ្លួនទីពឹងខ្លួនក្នុងទីនេះខ្លួនរបស់យើងនឹងទីបំផុតគេយកទៅណាញាតិញោមមើលពេលដែលទីបំផុតចាស់តរុនតរាទៅត្រូវស្លាប់នេះគេយកទៅណាយកទៅដុតយកទៅកប់អញ្ចឹងយកទីពឹងបានទៅលុកក្នុងលោកខាងមុខដែរអត់អត់ទេហើយចុះយើងថាខ្លួនទីពឹងខ្លួនហើយញាតិញោមបើទីបំផុតគេដុតចោលអស់ហលេងគេកប់អស់ហលេងដល់ស្លាប់គេលែងទុកនៅផ្ទះហើយមិនអញ្ចឹងហ៎យ៉ាងយូរ3ថ្ងៃហ្នឹងទៅហើយបើធំក្លិនហ្នឹងមិនអញ្ចឹងអញ្ចឹងមានខ្លួនជាទីពឹងក្នុងទីនេះគឺមានកុសលធម៌អញ្ចឹងត្រូវរកខ្លួនឯងជាទីពឹងគឺមានកុសលធម៌ទាំងជាលោកយៈក៏ជាទីពឹងទាំងជាលោកតរៈជាទីពឹងរហូតដល់រួចចាកសេចក្តីទុក្ខក្នុងទីនេះគឺយកកុសលធម៌ជាទីពឹងដើរទៅក្នុងផ្លូវសតិប្បដ្ឋានមិនមានបុគ្គលជាគម្រប់ពីរទៅជាមួយយើងនឹងដែលថាទីពឹងដល់ប្រសើរនាថករណៈនឹងឬក៏នាថោនឹងទីពឹងដល់ប្រសើរគឺយកកុសលធម៌ជាទីពឹងនឹងក្នុងលោកនេះមិនជារឿងបដិសេធទេព្រះអង្គក៏សម្ដែងដែរថាមានការប្រស្រ័យតាក់ទងគ្នារវាងបុត្រភរិយាសង្គ្រោះទៅសង្គ្រោះមកនឹងគឺជារឿងធម្មតាប៉ុន្តែទីពឹងដល់ប្រសើរព្រះអង្គសម្ដែងថាគឺកុសលធម៌ជាទីពឹងនឹងដែលមានរឿងនឹងមេត្តារបស់ព្រះកុមារកាសបៈនឹងដែលជាស្ត្រីម្នាក់កូនសេដ្ឋីញាតិញោមនៅក្នុងក្រុងរាជក្រឹសជាអ្នកមានសទ្ធាដល់មានសទ្ធាចង់បួសតាំងពីក្មេងដឹងក្តីមកចង់បួសទៅសូមម្ដាយឪពុកបួសគាត់បដិសេធរហូតដល់មានស្វាមីទៅនៅខាងតកូលស្វាមីបានប្រមាណសូមស្វាមីនឹងបួសស្វាមីមិនដឹងគិតថាម៉េចបើប្រពន្ធចង់បួសហើយណាញាតិញោមជាស្ត្រីណាក៏ឲ្យភរិយានឹងមកបួសប៉ុន្តែអត់ដឹងថាខ្លួនឯងមានគរការដែលរស់នៅជាមួយស្វាមីទេក៏ចូលមកបួសបួសនឹងក្នុងសំណាក់ភិក្ខុនីតែជាការគ្រប់គ្រងរបស់ភិក្ខុទេវទត្តបួសបានប្រមាណស្រាប់តែនឹងផ្ទៃពោះនឹងក៏ធំទៅភិក្ខុនីដតីក៏យករឿងហ្នឹងបើយកទៅក្រាបដល់ភិក្ខុទេវទត្តភិក្ខុទេវទត្តអត់គិតច្រើនទេគឺថាបើសិនជាភិក្ខុនីនឹងមានគរនៅក្នុងពោះគឺត្រូវធ្វើម៉េចគឺឲ្យសឹកចេញបាននឹងភិក្ខុនីនឹងថាទេយើងបួសនឹងបួសដោយសទ្ធានឹងបួសដោយសទ្ធាបួសឧទ្ទិសចំពោះព្រះសាស្តាមិនមែនបួសដើម្បីឧទ្ទិសភិក្ខុទេវទត្តទេអញ្ចឹងចេញអំពីសំណាក់ភិក្ខុទេវទត្តទៅកាន់សំណាក់ព្រះសម្មាសម្ពុទ្ធបានព្រះអង្គជ្រាបរឿងហ្នឹងព្រះអង្គជ្រាបថាភិក្ខុនីនឹងជាបុគ្គលដែលមានសិលបរិសុទ្ធការដែលមានផ្ទៃពោះហ្នឹងមិនមែនត្រង់ដែលបួសហ្នឹងទេគឺតាំងតែពីមុនបួសប៉ុន្តែដើម្បីដោះស្រាយនៅមន្ទិលនៃមាត់របស់អ្នកដតីបានព្រះអង្គនឹងហៅព្រះឧបល័យដែលជាជំនាញខាងព្រះវិន័យនិយាយវិសាខាអនាថបណ្ឌិកសេដ្ឋីអីសពគ្រប់ពិនិត្យមើលហេតុផលទៅបានដឹងថាភិក្ខុនីនឹងមានផ្ទៃពោះតាំងតែអំពីមុនបួសនឹងរហូតដល់ប្រសូតបានបុត្រមួយដាក់ពនាមថាព្រះកុមារកាសបៈឬក៏កាសបៈនឹងព្រោះជាបុគ្គលដែលថាធ្លាប់អន្សំឧបនិស្ស័យមកជាមួយគ្នាដល់ពេលបួសអញ្ចឹងទៅដល់ពេលប្រសូតបុត្រអញ្ចឹងព្រះរាជាក៏យកបុត្រហ្នឹងទៅចិញ្ចឹមបាទកុមារកាសបៈហ្នឹងក៏ដាក់ឈ្មោះបន្ថែមថាកុមារកាសបៈទោះបីថាលោកមានបជនច្រើនហើយក៏ដោយក៏នៅតែឈ្មោះថាកាសបៈកុមារកាសបៈអញ្ចឹងដែលរឿងដែលអាត្មាចង់លើកឡើងនោះភិក្ខុនីជាមេត្តាពេលដែលកូនបួសហើយទឹកភ្នែករលីងរលោងញាតិញោមញាតិញោមបែកកូននេះ12ឆ្នាំហើយនឹកកូននេះណា12ឆ្នាំហ្នឹងនឹកកូននេះទឹកចិត្តម្ដាយណានឹកឯងនឹកញាតិញោមដល់ពេលអញ្ចឹងភិក្ខុនីនឹងដឹងថាកូននឹងបួសទៀតក៏រឹងរឹតតែមានសេចក្តីស្រឡាញ់រឹតតែមានសេចក្តីអាណិតហើយនឹកកូននឹងទៅទៀតឲ្យតែឃើញភិក្ខុដតីត្រង់ណាមួយតែងតែនឹកឃើញដល់កូនមានទឹកភ្នែកហូរបាទជាភិក្ខុនីហើយក៏ដោយដល់ពេលសម័យថ្ងៃមួយហ្នឹងពេលដែលនិមន្តដើរតាមផ្លូវទៅស្រាប់តែឃើញលោកកូនហ្នឹងកុមារកាសបៈហ្នឹងឃើញស្រែកហៅកូនយ៉ាងហ្នឹងដោយសេចក្តីស្រឡាញ់ដោយសេចក្តីនឹករលឹកដោយសារបែកកូនហ្នឹងអស់12ឆ្នាំ ប៉ុន្តែព្រះកុមារកាសបៈគិតថាបើសិនជាពោលពាក្យផ្អែមល្ហែមទៅរកមេដាប្រកាសជាអត់មានបានអីទេណាញាតិញោមបានតែនឹករលឹកប្រស្រ័យគ្នាសំណោះសំណោកទៅរកគ្នាទៅវិញទៅមកតែប៉ុណ្ណោះបានព្រះកុមារកាសបៈនឹកឃើញត្រង់ឧបាយមួយថាបើអញ្ចឹងត្រូវតែពោលពាក្យឲ្យគំរោះគំរើយដាក់មេដាបើដាក់មេដាថាញោមជាមេដាភិក្ខុនីនឹងគ្រាន់តែបែកលោកកូនប៉ុណ្ណឹងសោះដូចជាថាមានសេចក្តីទួញយំឬក៏ទួញសោកអីក៏សម្បើម្លេះពោលដាក់មេដាណាញាតិញោមដែលមេដាស្រឡាញ់កូននឹងនឹករលឹកចំពោះកូនចង់និយាយរកកូនអោបកូនអីចឹងទៅប៉ុន្តែដល់ទៅពេលកូនថាម្ដាយប៉ុណ្ណឹងក៏កាត់ចិត្តមិនបានដែរមើលបើញាតិញោមខឹងដែរអត់ហ្នឹងហើយរឹកនឹកកូនស្រឡាញ់កូនរត់ទៅរកកូនកូនគេថាម្ដាយប៉ុណ្ណឹងក៏ចិត្តមិនដាច់ដែរហើយ12ឆ្នាំញាតិញោមដល់អញ្ចឹងភិក្ខុនីហ្នឹងនឹកលែងលែងនឹកហ្មងញាតិញោមដល់ទៅពេលបានបានតែបានលោកកូនពោលពាក្យប៉ុណ្ណឹងថាប៉ុណ្ណឹងក៏ចិត្តកាត់នឹងវាមិនដាច់ចិត្តនឹងក៏កាត់មិនដាច់ដល់12ឆ្នាំប៉ុណ្ណឹងនឹកក៏នៅតែនឹកកូនទៅទៀតបានភិក្ខុនីហ្នឹងចាប់ផ្ដើមចិត្តដាច់មកចិត្តដាច់ថាបើសិនជានឹកកូនប៉ុណ្ណឹងហើយកូនមិននឹកមកវិញមានតែចិត្តដាច់អញ្ចឹងក៏ឈប់នឹកតទៅទៀតទៅខំចម្រើនធម៌មិនយូរប្រហែលបានសម្រេចជាព្រះអរហន្តព្រះកុមារកាសបៈហ្នឹងក៏ជាបុគ្គលបានសម្រេចព្រះអរហន្តដូចគ្នាអញ្ចឹងឧបនិស្ស័យហ្នឹងបានព្រះអង្គសម្ដែងថានឹកកូនយកកូនជាទីពឹងក៏មិនបានហ្នឹងដូចមេដារបស់ព្រះកុមារកាសបៈហ្នឹងថាយកកូនជាទីពឹងក្នុងទីនេះប្រស្រ័យកូននឹកកូនសំណោះកូននិយាយប្រស្រ័យតាក់ទងគ្នាប៉ុន្តែมันអាចយកកូនហ្នឹងជាទីពឹងបានទាំងកុមារកាសបៈក៏มันអាចយកញោមស្រីហ្នឹងជាទីពឹងបានប៉ុន្តែដោយតែមានសេចក្តីនឹកអឡោះអាល័យកើតបាបនឹងតទៅទៀតអញ្ចឹងនឹកឃើញដល់សេចក្តីហ្នឹងបានព្រះអង្គសម្ដែងហ្នឹងព្រះអង្គសម្ដែងថាអត្តាហិអត្តណោនីថោកោហិនីថោបរោសិយាអត្តនាហិសុតន្តេនៈនីថាងលបតិតុលភាំងនឹងថាខ្លួនជាទីពឹងរបស់ខ្លួនយើងមើលព្រះមេដារបស់ព្រះកុមារកាសបៈបានសម្រេចធម៌ក៏មានខ្លួនឯងជាទីពឹងដែរព្រោះมันអាចទៅពឹងបុគ្គលដទៃទេថាមានខ្លួនឯងជាទីពឹងទាំងព្រះកុមារកាសបៈក៏មានខ្លួនឯងជាទីពឹងនឹងកោហិនីថោបរោសិយាអត្តាហិសុតន្តេនៈនីថាងលបតិតុលភាំងបុគ្គលដែលមានខ្លួនបានអប់រំល្អហើយរមែងបានជាទីពឹងដល់ប្រសើរ។